បាទសូមគោរពជ្រាបសួរពុកម៉ែបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានបាទថ្ងៃដែរខ្ញុំបាទមានឡាន Starrix 08HVX បាទពណ៌ទឹកប្រាក់បាទនៅសម្ដំស្អាតខ្ចីហ្មងនៅសម្ដំសិនមកជុំមួយគ្រឿងទៀតហើយមកធ្វើការ Live Review បង្ហាញជូនដល់ពុកម៉ែបងប្អូនយើងដែលកំពុងស្វែងរកប្រភេទឡាន Starrix ដែលមានតម្លៃសមរម្យធូរធូរថ្លៃហើយជាពិសេសចង់បានឡានដែលនៅស្អាតសាច់ដាច់សាក់ស៊ីបាត់ខ្ចីម៉ាស៊ីននៅសំណុំសំណុំពីម្ចាស់ដើមដែលគាត់ប្រើតិចប្រើថែចឹងបងប្អូនអាចតាមដានវីដេអូនេះ2 3នាទីពីដើមដល់ចប់មកបាទមើលឲ្យពេញចិត្តឡាននឹង 80% ហើយត្រូវនឹងទឹកលុយត្រូវនឹងថែបកាយើងឡើងមកផ្ទាល់មើលលម្អិតតាម 20% ទៀតគឺអត់ខាតពេលច្រើនទេហើយឃ្លាំងយើងក៏មានការសហការមួយធនាគារដែលអាចឲ្យបងប្អូនយើងបង់រំលោះបាទរំលោះសិត 100% ដោយមិនចាំបាច់មានលុយចូលរួមឬក៏ប្រាក់កក់ក៏បានដែរបាទអញ្ចឹងបើសិនបងប្អូនយើងចង់បានឡានយកទៅពង្រីកមុខរបរបង្កើនប្រាក់ចំណូលចូលគ្រួសាររបស់បងប្អូនបាទអត់មានលុយអាចធ្វើការបង់រំលោះបានហ្នឹងហើយអញ្ចឹងតាក់ទងលក្ខខណ្ឌនៃការបង់រំលោះវិញងាយស្រួលទេយើងនៅផ្ទះជួលក៏អាចសិក្សាបាននៅតាមខេត្តជិតឆ្ងាយក៏សិក្សាបានដែរកុំឲ្យតែយើងខូច CVC ខូច credit ណាបាទបើយើងមានមុខរបរច្បាស់លាស់ចំណូលធ្វើការរស់ស៊ីច្បាស់លាស់អត់អីទេសិក្សាមួយថ្ងៃដកឡានបានបងប្អូនអរគ្នាមួយថ្ងៃពីរថ្ងៃគឺដកបានអាស្រ័យទៅលើបងប្អូនគ្រប់ឯកសារលឿនណាបាទហើយបើឯកសារការបងមលោះមានតែតញ្ញបានស្ភៅគូសាសបត្តិកំណើត3ធំធំនឹងទៅអ្នកលក់ដូរក៏មើលមុខរបរយើងអ្នកធ្វើការមើលតាមប្រាក់ខែយើងទៅបាទមើលតែប៉ុណ្ណឹងបងប្អូនបាទឥឡូវយើងមើលឡានរបស់យើងវិញឡាននេះនៅទឹកឆ្នាំផ្សេងមកវាមកជុំតែម្ដងបងប្អូនបាទជួសប្រហែលតាកាងមុខកាងក្រោយតិចតិចទេវាក្រៅហ្នឹងទំនៀមមូលសំណុំពីកូរ៉េពីម្ចាស់ដើមដែលគាត់ប្រើតិចប្រើថែបងប្អូនផ្លាកលេខព្រំពេញ2 AN 757បងប្អូនណាបាទយើងមើលផ្លាកលេខថ្មីវិញហើយស្អាតហើយបាទហើយអធិស្ឋានបងប្អូនណាតោះនេះដោយសារឡានទៅមកដល់ព្រឹកហ្នឹងទេយើងក៏អត់មានធ្វើច្រើនទេរៀបចំសម្អាតលាងបាទអូលីរប៉ុណ្ណឹងបាទហើយនេះថតស៊ីនស៊ីនឲ្យបងប្អូនមើលបាទថតស៊ីនស៊ីនហ្មងណាបាទថ្មីមកមិនគឺនៅអញ្ចឹងបាទលេងស្តុកលេងចូលហើយបាទហើយនេះឆ្នាំផលិតវា2008ឆ្នាំ2025បាទហ្នឹងហើយលេងនេះហើយបាទក្រុមមេតាមដាក់វាហើយបាទពួកអេអេគឺប្រភេទវាក្នុងលឿងមកបងប្អូនគ្នាណាបាទអញ្ចឹងយើងមើលតែក្នុងឡានបាទនេះបាទគាត់មានការតុបតែងលេងជប់លប៉ុងហើយស៊ីជាមួយនឹងខាងក្នុងឡានណាបាទខាងក្រុមក្នុងនេះបាទបាទគាត់តុបតែងហើយបាទអញ្ចឹងបងប្អូនដល់គ្នាដែលចូលចិត្តបាទវាអត់ត្រូវអត់សូវក្តៅបាទចូលចិត្តបែបតែគេលេងតុបតែងហើយអញ្ចឹងមកគឺត្រូវហើយសំខាន់បងប្អូនមើលសាច់ដែកវាបាទសាច់ដែកឡាននេះឡើងជ័យតែម្ដងអត់មានបាញ់ឆ្នាំមានអីបាទនៅស៊ីនមកវាពីកូរ៉េមកពីរោងចក្រមកនៅទាំងអស់បាទនេះបងប្អូនមើលណាបាទគ្រឿងក្នុងក៏អីស្រោមពុកស្បែកអីនៅម៉ាសេតបាទបាទនេះហ្នឹងហើយអញ្ចឹងនេះទៅមកដល់ព្រាមព្រាមទេបងប្អូនណាមកដល់ព្រាមអត់មានធ្វើច្រើបាទខ្ញុំធ្វើការ live ជូនបងប្អូនយើងព្រាមព្រាមទៅដើម្បីឲ្យវាត្រូវនឹងតម្រូវការបងប្អូនយើងកំពុងរឡានបាទយកទៅប្រើប្រាស់ដាក់រោងចក្រដឹកភ្ញៀវទេសចរឬក៏ដាក់សាលារៀនអីណាបាទអញ្ចឹងត្រូវតែម្ដងបងប្អូនបាទបាទទីតាំងឡាននៅភ្នំពេញមកលេខទូរស័ព្ទខ្ញុំមាន3ខ្សែដាក់ក្រោមចំណងជើងនឹងហើយបាទអញ្ចឹងបងប្អូនអាចខលបន្តក៏បានឆាតចូល Telegram ក៏បានដែរបាទឥឡូវយើងមើលតួក្រោមបងប្អូនអរគ្នាប្លាក់តដីតិចតិចឯងបាទថាសាច់ដែកសាក់ស៊ីវិញបងប្អូនហើយខ្ចីមែនតើនេះបាទអត់មានបាញ់ឆ្នាំបាញ់អីទេបាទតួឡានហ្នឹងគឺយកមកភ្លាមភ្លាមពីអ្នកប្រើអ្នកជិះផ្ទាល់តែម្ដងដែរគាត់អូសពីក្រដាស់ពុនទៅណាបាទអញ្ចឹងការថែទាំប្រើរបស់គាត់គឺគាត់ខែបាទខែមិនបានឡាននៅយូរល្អអញ្ចឹងណាបាទ
បាទយើងមើលបាទហើយឥឡូវខ្ញុំផ្ដោតទៅលើបាទក្រោមពូក្រោមនេះទេបងប្អូនអរគ្នាបាទនេះបាទក្រោមទេបាទនៅសែនមកវានេះនេះសឹកដៃណាបាទបងប្អូនមើលអត់មានពុកអត់មានច្រេះទេបាទនៅសែនមកវាទាំងអស់នេះនេះឃើញទេបាទសឹកដៃអាហ្នឹងយើងថតសែនសែនមកហ្មងបាទអត់មានយកមកបាញ់ថ្នាំឲ្យថ្មីអីទេបាទនៅប្រឡាក់ដីដីលឡាយបងប្អូនណាហ្នឹងប្រឡាក់ដីជាប់ដីជាប់ប្រភពដដែលទេបាទដោយសារឡានយើងមកភ្លាមភ្លាមណាបាទយើងមើលស្មាកែងពាកក្រោយនៅយ៉ាវសិនទាំងអស់សិនអស់បាទហ៎អត់មានតន់ធ្វើអីគេរំអ្នកដែរគាត់ចង់បានឡានសិនសិនសនំសនំអញ្ចឹងបាទត្រូវចិត្តហ៎បាទត្រូវតែម្ដងបាទត្រូវតែម្ដង XX បាទ XX 08ក្នុងលឿងមកមុនណាបាទហ្នឹងហើយឡានម្ចាស់ដើមទី1គាត់ដែរគាត់ប្រើតិចប្រើថែបាទចឹងបាទបងប្អូនមើលវីដេអូនេះពីដើមដល់ចប់ចឹងមួយខ្ញុំមកគឺវាចំណេញពេលបានច្រើនដល់អ្នកនេះបាទហើយសម្រាប់ប្រិយមិត្តថ្មីដែលទើបទៅចូលមើលក្នុង Facebook Page ខ្ញុំបាទឬក៏ YouTube TikTok ក្តីបងប្អូនជួយចុច Like ចុច Follow នៅលើ Facebook Page បាទនៅលើ YouTube ចុច Subscribe ហើយដាក់កណ្ដឹងមកបាទនៅលើ TikTok ចុច Follow ទៅបងប្អូនណាបាទចឹងបងប្អូននឹងបានឃើញបាទឡានថ្មីថ្មីភ្លាមភ្លាមបាទដែលយើងតំកាត់មកបាទកាត់មកព្រាមថតផ្លែតមកកម្លោយខាតពេលអញ្ចឹងបងប្អូនយើងមើលទៅឃើញអាណាមួយចូលភ្នែកត្រូវចិត្តគាត់ធ្វើដំណើរមកបាទធ្វើដំណើរមកគឺមើលបច្ចៈតាតិចតូចទៀតត្រូវមកឲ្យតម្លៃវិញគាត់ធូរថ្លៃដែរហើយជាពិសេសលក្ខខណ្ឌបងរំលោះសិត 100% ដែលមិនមានលុយចូលរួមឬក៏ប្រាក់កក់នេះបាទនេះគឺជាលក្ខខណ្ឌមួយដែលល្អមែនតើបាទដែលអាចជួយឲ្យបងប្អូនពុកម៉ែដែលគាត់ចង់ផ្លាស់ប្ដូរមុខរបរថ្មីផ្លាស់ប្ដូរជីវភាពថ្មីបាទអញ្ចឹងគាត់អាចយកទៅជួលទេសចរដឹកភ្ញៀវរត់តាក់ស៊ីឬក៏ដឹកសិស្សសាលាដឹកតំណែងតូចមជ្ឈមក្តីទៅតាមតម្រូវការបងប្អូនបាទទៅតាមគោលដៅបងប្អូនអញ្ចឹងណាបាទព្រោះឡានគឺយើងមើលទៅឃើញហ៎បាទឡានស្អាតហើយអស់ហើយបាទក្នុងលឿនបាទស្អាតបាទតំណាងជូនពីឃ្លាំងទៅម្តងទៀតឡានមូលអត់មានបុកមានប៉ះពីកន្តោស្កោរពណ៌បាទបាទអញ្ចឹងតំណាងជូនបងប្អូនច្បាស់លាស់បាទកង់ឯនៅថ្មីថ្មីល្អហ្មងណាបាទបាទក្រោមហ្មងណានេះបាទបាទក្រោមតួក្រោមនេះបាទលក្ខណ៍ដីតិចតិចឃើញហ៎បាទអត់តួអស់តោះលៀងតែទឹកថ្មីហ្មងណាលៀងតែទឹកថ្មីជ្រៅតែម្ដងបាទបាទអញ្ចឹងឡានមុននឹងថាយកមកដាក់លក់បង្ហាញជូនបងប្អូនហ្នឹងគឺថាចម្រាញ់ហើយជម្រើសយកតែប្រភេទឡានដែលលើល្អល្អទេបាទចាយើងយកមកស្ទើស្ទើវាពិបាកលក់អញ្ចឹងហើយបានជាពួកយើងលក់ដាច់ឡានមានហោហែតេញចូលមករហូតថ្មីថ្មីមកតតគ្នារហូតដល់សារតែយើងលក់ដាច់អញ្ចឹងណាបងប្អូនអរគ្នាបាទអញ្ចឹងវីដេអូនេះផ្សាយជូនបងប្អូនយើងដែលកំពុងតែតាមដានបានឃើញបាទគាត់ឡើងមកវឺតវឺតមកតាន់ឡាននៅមានបាទតែងដាច់ក៏បានបងមលូមលូសឹក 100% ក៏បានណាបាទអញ្ចឹងលក្ខខណ្ឌល្អពិសេសបំពេញទៅតាមលទ្ធភាពរបស់អតិថិជនបាទឥឡូវយើងមើលផ្នែកក្លុងសិនទីបងប្អូនមើលក្លុងកាលីខេសិតមកវាណាបាទអត់មានប៉ះមានបងទេសំបីតបោលក៏ដោយទេបងប្អូនអរគ្នាបាទតបោលអីក៏នៅសិនសិនមកវាទាំងអស់បើម៉ាសិនអីគឺនៅម៉ាអែមបាទម៉ាសិនវាគឺអត់មានរុះរើមានអីទេគឺគេប្រើថែបងប្អូនណាប្រើថែមែនតើបាទហើយបាទខ្ញុំបង្ហាញអស់អស់ជូនបងប្អូនយើងមើលចិត្តចង់នៃឡានការលក់ឡានគឺបង្ហាញព័ត៌មានច្បាស់ច្បាស់ហើយទៅចេញលិខិតធានាជូនបងប្អូនយើងផងដែរបាទអញ្ចឹងវីដេអូនេះខ្ញុំក៏មានប៉ុណ្ណឹងហើយអរគុណច្រើនបងប្អូនដែលតែងតែតាមដានគ្រប់ត្រជាមួយនឹងការ live ចេញពី Facebook Page របស់ខ្ញុំក្តី YouTube ក្តី TikTok ក្តីសូមឲ្យបងប្អូនជួបតែសំណាងល្អប្រកបរបរអាជីវកម្ម
រីកចម្រើនហេងហេងទាំងអស់គ្នាកុំភ្លេចជួយ like ជួយ share វីដេអូនេះផងហើយចុច subscribe follow បាទដើម្បីនឹងទទួលបានវីដេអូថ្មីថ្មីសម្រាប់ប្រិយមិត្តថ្មីណាបាទអរគុណចានជួបគ្នាមួយខ្ញុំនៅវីដេអូក្រោយទៀតបងប្អូនណាបាទអញ្ចឹងបើសិនជាបងប្អូនគិតថាចង់មើលហើយអាចឆាតមក Telegram ក៏បានឆាតមក Facebook Page ក៏បានអាចប្រឹក្សាជាមួយខ្ញុំជាមុនសិនថាតើអាចប្រាក់ខែប៉ុណ្ណឹងមុខរបស់ប៉ុណ្ណឹងអាចទទួលបានអត់បងប្អូនណាអាចឆាតចូល Page ឬ Telegram ខ្ញុំនឹងប្រឹក្សាជូនបងប្អូន24ម៉ោងបាទជួបគ្នាមួយខ្ញុំនៅវីដេអូក្រោយទៀតបាទ